대배수 자. 위. បាទអរគុណជាដំបងសូមជួយណែនាំឈ្មោះនិងអាសយដ្ឋានបច្ចុប្បន្នទៅកាន់ទស្សនិកជនផងបាទលឺហើយលឺហើយលឺចាជំរាបសួរខ្ញុំសុកជំមុខស្តៀងអីនេះសេអនុស្តៀងកីឡាបដាល់ហើយអីគេយ៉ាបាទកៅរំចងសេនរ៉ាឌីសេនរ៉ាដេតណាអរគុណឈ្មោះអីមែនឈ្មោះអីគេសុកគីសុកគីមកពីខេត្តពិសេនុណាបាទអរគុណសូមបន្តបាទបាទខ្ញុំបានណែអឹមអួមបងមួយភួតជ្រូកខំជ្រូកស្រកពួកខេតសិមរៀបាទបាទអូស្រីមកខ្លាំងតម្រងបាទឃើញមុខសញ្ញាបងប្អូនជួយគ្នាខ្ញុំសូមជំរាបសួរខ្ញុំឈ្មោះខេងថៃមកពីខេតព្រៃវែងបាទព្រៃវែងព្រៃវែងព្រៃវែងបាយតុកហើយមុខសញ្ញាបាទបាទខ្ញុំបាទជួបពូសុភាពមកពីខេតពោធិ៍សាត់បាទបាទអ្នកពោធិ៍សាត់បាទសូជំរាបសួរខ្ញុំឈ្មោះអិនវធីមកពីខេតកំពង់ធំអូដល់យោមកមហឹងមកនេះជំរាបសួរបាទខ្ញុំឈ្មោះសួងឌួកមកពីខេតតកែវសួងឌួកលោកឌួកចាមកលោកឌុកលោកឌួកបាទសុំជើញ5នាក់ទៅខាងក្រោយសុំជើញបាទសុំជើញមកខាងមុខបាទមកបាទទី1អានេះណែឆៃវិរៈយុទ្ធលោកនេះរតនាលោកសូណូអីនេះតារៀបឆាកនោះណាគេទេវ៉ៃមុខអត់ដឹងសោះនេះតោះឥឡូវខ្ញុំថាលោកសូណូវិញតាមគាត់អរេអេអត់ទេហើយប្រទេសអានៀបលើទៅហើយហើយសូណូអើខោយតាសុំជើញបងនីរតនាយេអូហៃបងហៃហៃអូគេឲ្យហៃឲ្យចាប់បែកនេះកូចមហាឈឺអូយគេណូផឹបផឹបផៃចាញ់តិចកូនទុកឲ្យតួគេជ្រៀងតិចកូនមកកដាលតិចមកលោកនីរតនាបាទបើកឆាកមកក៏ថាអែមហ្មងខ្ញុំភ្លើងស្នៃដោសែនក្តៅងុំដុនបងខំឲ្យខ្ញុំព្រមដងលែងអូនទៅអាជិជិចាំមកលែងខ្ញុំហើយមូហាឈឺលឺហើយហងស្លួអារងមូហាឈឺគឺឈឺដោយសារភ្លើងស្នៃដោសែនក្តៅងុំដុនបងខំអោខ្ញុំព្រមដងលែងអូនបាទអរគុណច្រើនលោកនីរតនាបាទអរគុណច្រើនបាទឯណារែមកដូចផៅភឿនទៀតនេះវើអឺលោកតាសិនស៊ីសមុទ្រអឺហើយជាសង្ឃឹមមកបងប្អូនលោកណយបណេតបាទយកបាទបាទលោកពូណយបណេតលោកតាកៅសារ៉ាត់បាទតាសិនស៊ីសមុទ្រយ៉ាប៉ណ្ណឹងហើយបើមិនទៀតអាកោលួយខ្សាប់គ្នាហ្មងមិនទេអត់មានខ្សាប់ទេត្រេមុខអូខេលោកតាបាទឯដែរបាទលោកតាសិនស៊ីសមុទ្របាទបាត់អីលោកតាបាទអឺចុះស្អីអើយបាយណាទឹកណាលុកបាត់អីបាទបាត់អីធំស្នេហ៍បាទធំស្នេហ៍នេះស្រីយើងនឹងធំស្នេហ៍ចាសសុំចេញចាអ្នកបដាក់ណា
អ្នកបដាគេថាដាក់ប្រដាប់អង្គុយលេងអ្នកអើយถนอมสนาถนอมบำเพ็ญเมียแม่แต่มวยบองอังแอลอังแอแม่น้อยแก่ปรวยสมาจัดมวยคลามวยนาตรวยจีบีโอนเคยเตะแค่เรียงฉลองสร้างผมนายช้อมช้อวีก็ปันตาเคยเกกองท่าสอพีเลี้ยงเรียงกรมดองกีรีแอบบ้องลองเมสนาอุนบ้าเอากุญแจកូនច្រើនបាទសម្រាប់បានចាជាបុតធ្នមតែមកគាត់អត់ធ្នមសោះម៉ែជ្រៀងអត់មានខ្វល់មួយភ្លេងសោះលោកសៅឧត្តមចាលោកថែលថៃលោកតាសិនស៊ីសមុទ្រមួយនេះអឺលោកសៅឧត្តមវាមិនអេអាគេទៀតទៅអត់ខ្ញុំខ្មោចចូលមិនដែរគេមកព្រះសានេះសុំគ្រាលកាលាឆ្នាំអេអាយទៀតត្រូវគេមិនដឹងថាហ្មងមិនមកសឹកមកសាយធំអាខ្ញុំសឹកមើលគាត់អត់ទេអត់មានទេបងសឹកអូចាំខ្លួនគេតែសឹកឃើញទេឃើញទេខ្ញុំមិនដឹងទេគេតខតែសឹកជាមួយនឹងកូនក្រុមបាត់អីបាត់អីបាទលោកសាយធំពេលនឹកដល់សងសាចាពេលនឹកដល់សងសាចាអូបាត់នេះហីសំជិញតែកដៀលតិចទេបាទសំទុះហីបាត់ហ្នឹងហីពេលនឹកដល់សងសាចាសំទុះអីសំទុះហ្នឹងអូយបាត់មកអអើយសាកដំជៀងឲ្យល្អខំខ្សឹបរឹងនឹងប្រាប់គេថាអីទៀតលោកម្ចាស់លោកសៅឧត្តមដូចចំណងជើងទៀតពេលនឹកដល់សងសាចាពេលនឹកដល់សងសាចាំចន់យំវាមួយដែរមានរូបនៅក្បែរទុកអូនជាស្រីលេងសោចមិនថាអត់ទោះលោកសោកមានដោយអោយអូនដូស្នេហ៍ចេញពីបងតាមចិត្តវេលាជេតែកូនឡងអត់ទៅបងបានបែកគ្នាពីបើព្រៀងខ្លួនបងគួរទៅមានអ្នកថ្មីចៃដនថ្ងៃនេះជួបពូនរៀបរាប់ទាំងបាទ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 អូយជុកចាទឹកដំសំលេងខ្ពស់អូយច្រៀងបានធូនល្អណាស់បាទបានល្អក៏មិនខុសពីលោកតាសិសមុទ្រនោះដែរនោះអឺលោកពូនណយវ៉ានីស្ដាប់គ្នាទៀតណាអត់ទេខ្ញុំសក្ដិយុទ្ធធម៌មិនដូចអ្នកខ្លះទេលោកកែស្រាត់អូចេញមកឥឡូវអត់ទេអត់ចូលចាឥឡូវឆាកែសរ៉ាត់ចោលឆាចោលចោលមកសេះហាមិនយកអីគេ
លពូនៅណែនខ្ញុំថានីរតនាជុំចាលោកឆៃបរិយុទ្ធចៅមួយចុះតោះចាបាទលោកបនស័កបាទឯងវិញផងទៅភាសាភាសាទូភ្នែកកលាបកលាប់កលាប់ឯងមួយស្រីត្រីត្រីនឹងដែរបើរំឃើញបាទបាត់អីបាត់អីបាត់អីដែរភ្នំពេញនៅកំពង់ចាមភ្នំពេញនៅកំពង់ចាមបាទជុំនោទន្លេត្រជាងដល់កាយរលពីត្រីមកហើយនឹងថ្លៃលើកតៃសាកបងជានាងភ្នំពេញជួបគូលាប់សោមិនខ្វល់ពីភ្លេងស្ពានថ្មលោកគួរប្រាថ្នាអាលោកកំពុងចាំអើយកុំឡាយបាយក្នុងពេញគីតចាប់ថ្ងៃមានស្មួនលូថ្ងៃសូនប្រាបាទអរគុណចាលោកប៊ុនសាបាទបាទតសាបេក្ខជនយើងគឺថាអត់សូវចាប់អារម្មណ៍មួយភ្លេងទេបាទដល់ហើយនេះអូអូមកទីមកកំផ្លែងមកអូគាត់ DJ អូ DJ ខ្ញុំគាត់ថា DJ ក្តាប់ចុំណែនទុំចុះមិនមែនក្តាប់ DJ ទេទុំឯងសុំសុំថាតើចុះចុះ DJ ហ៎តើ DJ កោសាយ DJ ទេអូហើយនេះគ្រាន់តែជា style ទេបាទអាយថាដើររបស់គេទៅអូស្ដាយដើររបស់គេអូស្ដាយដើររបស់គេណាអូស្ដាយដើរគាត់អើសំទុះកបលមកជិះមីងតោកចាខ្ញុំគាត់ថាលោកចឹមអឺចុំយកបាត់ហើយបងអាយណាដែរទៅស្លុយអស់អស់ចំណឹងអូពេលហើយអស់ហើយគេយកបាត់ហើយយកយកយកមកអូអាក្រាន់តើតាមតាណាដែរយកយក DJ ណាគេអូអាក្រែលដល់មកដល់មកគេដែរសំជើងអូហេរ៉ូលោកតាសំស៊ីសមុទ្រអេអាយតន់ទាយអូលោកតាអាយទាយថាលោកតាសំស៊ីសមុទ្រម្ដាយអើយត្រេហ្នឹងឯងលោកតាសំស៊ីសមុទ្រហើយទៅអូលោកអើយលោកដល់កគេបាត់ឲ្យដែរលោកតាបាទចំប៉ាប៉ោយប៉ែតែមើលតែភ្លឺបាទលោកតាឲ្យលោកតាបាក់ចកែអូអូតាសំជើញចាក៏សំពោលសិនស្គៀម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 សុំជ្រៀងរៀបរាប់រឿងជីវិតខ្ញុំកែប្រោទៀតប្រាប់ពូមិញអ៊ំបងអូនប្រុសស្រីកើតមកជាតិនេះកំសត់ក្រក្រៃពុំដែរមានថ្ងៃណាបានលហើយលហើយដាច់ចិត្តចោលខ្លួនឆ្លងដែនទៅថៃអនុសាវរីយ៍
ចាំបានទេអូនតំរូតដេញចាប់ងុំគ្នារត់ពូនអាណិតប្រពន្ធបងហោទឹកភ្នែកប្រពន្ធប្តីគ្មានប្អូនគ្មានបងប្រពន្ធរត់ទៅប្តីធ្វើសំណងសង្ឃឹមអាចឆ្លងផុតកម្មមួយគ្រាអែមិននឹកស្មានអូនបដូរចិត្តថ្មីអូនបានប្តីថៃអូនភ្លេចប្តីខ្មែរអូនភ្លេចទាំងកូនតែផ្ញើនឹងម៉ែហើយទៅវិញមីមេអូនចិត្តដាច់ម្លឹងបាទអរគុណបាទអូមកមហឹងអតិថិសូមជួយបេក្ខជនចុងក្រោយបាទឲ្យទីមកអស់ចិត្តលោកនេះកោលោកខេមរៈសេរីមុនអញ្ចឹងហ្មងតាណិតមិនដែលហៅឡាសុំជួយណាសុំជួយថាណិតខេញសុំតែយកសុំដែរយកសុំហេមិញមកតែអញ្ចឹងគេទីតាមអញ្ចឹងមិនមិនទាំងសុំតែប៉ុនមែនអត់ទេអឺឥឡូវនិយាយជំនាញអាស៊ីអាគ្នាសាក់សិនមានខ្សាប់គ្នាអត់មិញយាយមកឥឡូវមានខ្សាប់គ្នាអត់មិញក៏ដល់ច្បាប់យ៉ាងធ្វើមើលយើងទេមិនដល់ទៀតតងគ្នាទេឡើងមកលើខាងឃើញភ្លាមតបអត់ហើយអូននៅស្នេហ៍បងដូចថ្ងៃមុនទេអូននៅស្នេហ៍បងដូចថ្ងៃមុនទេទៅមករ៉ែបានហ្នឹងអូឡើងលយតើអូននៅស្នេហ៍បងដូចថ្ងៃមុនទេរងចាំការផ្ដល់បន្ទុកពីគណៈកម្មការពិសេសរបស់យើងភ្លេងអត់ខ្វល់ប៉និត
ផ្លេ2គីឡូឲ្យទៅតាមក្រោយក៏បានអត់បញ្ហាចាអូខេតាមលេខរៀងចាឥឡូវចាសុំសុំអញ្ជើញទៅខាងចុងបាទបើសិនជាលោកអ្នកគិតថាពួកគាត់ណាម្នាក់អាចបន្តទៅកាន់រវគ្គបន្ទាប់ទៀតក៏សូមតែដៃអបអសាទរក៏ដូចជាផ្ដល់នៅកម្លាំងចិត្តផ្ដល់ជាបន្ទុកជូនបើសិនជាពេញចិត្តបេក្ខជនទី1សូមសម្ដែងសាគមសូមទៅមុខមួយជំហានបើគ្រប់គ្រងបេក្ខជនទី2សូមសម្ដែងស្វាគមន៍សូមអញ្ជើញទៅប៉ោយប៉ែតដោយសុវត្ថិភាពបើគ្រប់គ្រងនៅបេក្ខជនទី3សូមសម្ដែងស្វាគមន៍សូមអញ្ជើញទៅកាន់ទីទួលសុវត្ថិភាពបើគ្រប់គ្រងបេក្ខជនទី4សូមសម្ដែងស្វាគមន៍សូមវាយចេញជាកង3ឲ្យទាន់បើគ្រប់គ្រងអូហេយូដាក់ខ្លួនឯងទៀតដាក់បន្ទូខ្លួនឯងបើគ្រប់គ្រងលោកផលិតសូមសម្ដែងស្វាគមន៍បាទឥឡូវទៅកមុខបាទជម្រាបថាកម្មវិធីរបស់យើងនឹងជម្រុះម្នាក់ចេញយើងទុក2នាក់ដើម្បីឡើងទៅកាន់វគ្គបន្តបើសិនជាគិតថាបេក្ខជនទី1មានសមត្ថភាពគ្រប់គ្រាន់អាចបន្តដំណើរសូមអបអរសាទរបើគិតថាបេក្ខជនទី2អសមត្ថភាពមិនអាចបន្តដំណើរបានហើយអត់បានទេណាតោះតោះតោះបើគិតថាបេក្ខជនទី2អាចបន្តដំណើរបានសូមអបអរសាទរចំពោះបេក្ខជនទី3វាសនាយ៉ាងណានោះគឺឋិតនៅលើដៃរបស់លោកនេះសំឡេងខ្ពស់ល្អសំឡេងខ្ពស់ល្អច្រៀងលក្ខណៈលើអង្គតែនអាស៊ីអាគ្នេយ៍គឺថាមួយម៉ាត់បាត់មួយម៉ោងអត់ខ្វល់ចាំបានអូសាសូមអបអរសាទរបេក្ខជនទី3ដូច្នេះលោកអាចទៅកាន់ចុងអង្គតែនជាបន្តអរគុណបេក្ខជនទី2រួមដែលបានចូលរួមជួយក្រុមការងាររបស់យើងបាទអរគុណបាទកម្មវិធីរបស់យើងក៏ជឿនអំពីវាត្រូវជាវិលអរគុណដល់ការតាមដានរបស់លោកអ្នកជូនពរទទួលបានក្តីសុខ